បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាខ្ញុំអើចែត្រីដាណាត្រូវបានកូនឈ្នួលលួចលុយរបស់ខ្លួនអស់ទឹកប្រាក់រហូតដល់បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ ដើម្បីទទួលបានព័ត៌មានមកថ្មីៗជារៀងរាល់ថ្ងៃបាទតើការពេជ្រត្រីដាណាត្រូវបានធ្វើការជាមួយម្នាក់បានលួចលុយជាច្រើនសន្លឹកសន្ធឹកសន្ធាប់នៅកាលពីថ្ងៃទី3ខែមីនាឆ្នាំ2026ស្ថិតក្នុងភូមិសាលិចសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញម្ចាស់ហាងលោកពេជ្រដាណាត្រីលោកស្រីត្រីដាណាត្រូវបានកូនឈ្នួលរបស់ អ្នកស្រីម្នាក់បានលួចលុយរបស់លោកស្រីអស់ចំនួន10,000 ពាន់ដុល្លារសរុបរំរេចប៉ុន្តែការលួចនេះមិនបានសម្រេចទើបពេលនេះជនសង្ស័យត្រូវខាត់ខ្លួនបានប្រកុលជូនសមត្ថកិច្ចតែម្ដងយ៉ាងណាមិញនេះបើយោងទៅតាមប្រភពពីកងរាជអាវុធហត្ថខណ្ឌព្រៃភ្នៅបានបញ្ជាក់ថាកងកម្លាំងជំនាញអាវុធហត្ថព្រៃភ្នៅបានទទួលជនសង្ស័យម្នាក់ពីបាត់លួចលុយពីឈ្មោះត្រីសាលីន ពេទ្រអាយុ39ឆ្នាំជនជាតិខ្មែររបររស់នៅភូមិផ្សារលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញតំណាងជនរងគ្រោះលោកស្រីធីរាណាចំណែកជនសង្ស័យឈ្មោះសំរិទ្ធផលភេទស្រីអាយុ35ឆ្នាំជនជាតិខ្មែរមករបរមើលថែកូនរបស់ជនរងគ្រោះស្នាក់នៅក្នុងហាងគ្រឿងលក់អលង្ការដាណាត្រីទៅតាមបណ្ដោយមហាវិថីឆ្នេះឆ្នេះស្ថិត ភូមិសាលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញគូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះជនសង្ស័យត្រូវបានសមត្ថកិច្ចបញ្ជូនទៅការិយាល័យប្រឆាំងបាត់ល្មើសព្រំប្រទានអាវុធហត្ថរាជធានីភ្នំពេញសំណុំរឿងដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទឥឡូវនេះលោកស្រីបាទត្រីណាត្រូវបានបាទអ្នកនៅជាមួយបាទលួចលុយអស់10,000 ដុល្លារផងដែរបាទបាទសូមអរគុណនិងសូមជម្រាបលា